往事根本无对错，为何要我来回解释这么多？逃避一些影像如没发生过，让我暗黑中离了座，你没身份来伴我，全忘对错，全凭偏执夜的过。谁在主宰黑白？谁人罪恶更多？前像我悲欢因果，究竟为何？សួស្តីមេធាវីតៃលោកហ្វុកនិយាយការងារនៅខាងក្នុងលោកចាំនៅខាងក្រៅសិនបានទេបានអរគុណហើយត្រូវការភេសជ្ជៈអ្វីទេកាហ្វេយើងស្ថិតនៅក្នុងពេលទានីខ្លួនមិនអាចចេញទៅបានទេនេះត្រឹមតែជាទីប្រឹក្សាសហព័ន្ធសិនដុនដេវីសទោះបីជាស្ដេចហូទើចាយលុយឲ្យក៏មិនបានដែរសម្រាប់ថាចាត់ការជើងផងណាកុំមករំខានជើងទៀតបាទលោកមេធាវីតៃខ្ញុំបាច់ហត់ទៅជួបទីប្រឹក្សាលោកបានលោកធ្លាប់សួរលក្ខខណ្ឌខ្ញុំលក្ខខណ្ឌខ្ញុំគឺចង់ជួបទីប្រឹក្សាសិនដុនដេវីសកូរ៉លហាវីសអារ៉ាកាគីឈ្មោះឈួតស្អីពីបាននិយាយណាស់ទីប្រឹក្សាសហព័ន្ធសិនដុនដេវីសមានទូនាទីជួយលោកជាមួយនឹងលោកលីបតេតតូមហាសិទ្ធិទូទាំងពិភពលោកហើយនាំទ្រព្យសម្បត្តិឬក៏ទៅលក់នៅក្នុងទីផ្សារងងឹតហើយតែក៏នឹងច្រើនបែបនេះខ្ញុំតាមទាំងនឹងថាម៉ូម៉ូកូជាអ្នកជំនាញត្បូងពេជ្រលំដាប់ជួរមុខរបស់ជប៉ុនទូនាទីគេគឺរោងចក្រគ្រឿងពេជ្រលោកនៅសិនសុនដេវីសរបស់លោកដែលលួចបានដោះចំណុចដែលមានតម្លៃបំផុតយកតបតែងថ្មីបដូររូបរាងហើយបញ្ជូនលក់ក្នុងទីផ្សារងងឹតលក់ឲ្យមនុស្សដែលមានភ្នែកមុតក្នុងទីផ្សារងងឹតនោះខ្ញុំនិយាយត្រូវដែរទេឯងស៊ើបជើងឯងចង់បានអីខ្ញុំស៊ើបលម្អិតបែបនេះគ្រាន់តែចង់សហការដើម្បីបានផលប្រយោជន៍ច្រើនបំផុតយើងមានជាមួយគ្នាទេញ៉ាំជាមួយលោកមិញសិតស្អីទៅហើយដែលក៏របស់ទៅនៅជាមួយលោកខ្ញុំសុំមិនច្រើនទេសុំតែ3លានតែប៉ុណ្ណោះខ្ញុំប្រឹងខ្ញុំពីនឹងត្រូវស្លាប់ព្រោះរឿងនេះខ្ញុំមិនព្រមមកជាពាក់ព័ន្ធទៀតទេមិនតែប៉ុណ្ណោះខ្ញុំគឺជាមេធាវីខ្ញុំមិននឹងថាយករបស់ចោលធ្វើទេរបស់ដែលត្រូវការខ្ញុំចូលមកហើយអរគុណហើយមេធាវីតៃ
ុំវិញទៀតដែរគួរអរគុណលោកប្អូនលោកត្រូវបានចោទប្លន់ថែមទាំងលួចចាយជើងពីក្រៅក្នុងទៀតគេច្រានខ្ញុំចោទបានជោគជ័យលោកលៀបជួយរបស់ទៅហើយគេថាប្អូនលោកជាដឹងច្រានពេកជួលស្និតភើបបានគេចោលហើយដឹកលោកជួយរបស់ពីក្នុងដៃប៉ូលីសនិងលោកលៀបបានទៀតលោកមិនចាំបាច់ដឹងច្រានទេដឹងត្រឹមថាពីនេះរបស់លោកលៀបនៅក្នុងដៃខ្ញុំជឿថាទីប្រឹក្សាប្រហែលជាចង់បានរបស់ឆាប់ឆាប់លោកគិតបែបនេះទីប្រឹក្សានឹងច្រានលោកលៀបចោលហើយសហការជាមួយលោកឯងលោកកំពុងរកមជ្ឈបាយយកលុយតៃទីប្រឹក្សាឲ្យខ្ញុំទៅជំនួសគឺចប់ចរចាជារុកស៊ីជាមួយជើងឬមិនក៏អត់នោះថ្ងៃក្រោយលោកនឹងបានដឹងលោកមិនចាំបាច់ចាញ់មុខទេថែមទាំងមិនចាំបាច់ខាត់បងវ៉ាវលបងយ៉ាន់លបងថារកកន្លែងថ្មីពួកយើងក៏រកបានភ្លាមអូធំមែនទែនមិនខុសទេអូយធំមែនហើយធំមែនទែនខ្ញុំចូលចិត្តណាស់អូមែនហើយមែនហើយប្រកាបានទូលីអើទីនេះថ្មីមែនទែនហើយធ្វើការលោជាមុនច្រើនខ្លាំងណាស់មែនហើយមែនហើយអានណាម្ដុំនេះមានហាងអាហារច្រើនមានកៅអីអូខេទៀតមានតុស្នូកឃើទៀតផងប្រសពរកមិនមែនមិនប្រសពមិនបានហើយលោកបងចាន់លោកបងចាន់ទីនេះពុតចោចចាស់ណាមិញនេះខ្ញុំទៅពិនិត្យមើលគឺមាន fiber ហើយលេងអ៊ីនធឺណិតបានលឿនជាងមុនទៀតពួកហើយនេះចូលចិត្តគិតតែរឿងលេងចូលចិត្តទីនេះទេចូលចិត្តណាស់លោកបងចូលចិត្តណាស់ចូលចិត្តណាស់លោកបងតាមត្រង់លោកបងមិនក៏យើងត្រូវរើកាលយឡាចាស់មានទ្វារតែមួយច្រកបើគេឡំពន់គឺធ្វើយ៉ាងម៉េចទៅហ៎មិនស្លាប់ទៅហើយទេលោកបងយ៉ាន់កុំបារម្ភអីទីនេះមានចម្ងាយពីផ្លូវអាចចុះទៅដល់ក្រោមបានជាន់ទី5ឆ្លងតាអាគារជាប់នេះក៏បានដែរផ្លូវមិនទាល់ធានាថាបងពេញចិត្តល្អល្អអ្នកប្រធមអ្នកប្រធមបងធំពួកឯងចុះទៅរកអីញ៉ាំសិនចុះតោះតោះបានបងតោះទៅពួកយើងបងសាក់ដាក់មើលទៅនេះអាចប្រើការបានចូលមើលទៅអូអាគារនេះខ្ពស់ខ្លាំងណាស់លុយអឡូចាំខ្ញុំទៅទៅវិញប៉ុណ្ណឹងចុះយើងប្រាប់ឲ្យដូចទូរស័ព្ទម្ដំនៅតាមចាប់ខ្លួនតៃជិញយ៉ាន់ឈ្មោះថាស៊ឺហៃជីគេតាមចាប់ខ្លួនជនល្មើសដែលឈ្មោះថាលោកលៀបជាយូរណាស់មកហើយហើយប្អូនប្រុសរបស់លោកបានសហការជាមួយនឹងលោកលៀបនេះបាននេថាគេមានទិន្នន័យក្នុងដៃច្រើនណាស់ជួយទៅស៊ើបមើលឲ្យផងណាโอเคបានដំណឹងហើយខ្ញុំនឹងឆាប់មកប្រាប់ប៉ុន្តែប្អូនប្រុសលោកគេបានទៅជួបជាមួយនឹងលោកលៀបប៉ុន្តែចៃដន្យត្រូវម្ដាំចាប់បានមុននេះបានន័យថាក្បែរខ្លួនគេមានបណ្ដាញប្អូនប្រុសខ្ញុំធ្វើការជាមួយលោកលៀបមិនបើកចំហអ្នកណាដឹងទៅទោះជាកូនចៃគេក៏មិនប្រាប់អីច្រើនដែរប្រសិនបែបហ្នឹងប្រហែលជាត្រូវគេស្រូបសម្លេងទូរស័ព្ទខ្ញុំដឹងបងខ្លាចទូរស័ព្ទត្រូវគេលួចស្ដាប់កុំបារម្ភអីការងារសំខាន់ខ្ញុំមិនយកទូរស័ព្ទទៅទេមើលឲ្យឆ្ងាញ់តិចទៅបានទេខ្លាចត្រូវប៉ូលីសចាប់ដូចមកកន្លែងផ្សេងតែមិនព្រមធ្វើខ្លួនឲ្យមានសុវត្ថិភាពសោះទូរស័ព្ទឯងត្រូវគេលួចស្ដាប់បាននេះថាមានមនុស្សលីងល្បិចអ្នកណាជាបងប្អូនឯងឬក៏ជាមិនដាញ់ឯដែរគិតទីមុននឹងដឹងថាអ្នកណាជាមិនដាញ់ឯងត្រូវទៅនៅស្ងៀមកម្លាំងគេដឹងថាឯងកំពុងធ្វើអីកុំចុះក្បែរអ្នកណាដែលមិនទុកចិត្តទៅទិញទូរស័ព្ទថ្មីទៅបងប្រុសបងគិតអ្វីនៅក្នុងចិត្តមែនទេឯងត្រូវតែមានសមត្ថភាពបងគិតចង់ធ្វើអីបងប្រាប់ខ្ញុំបានទេបើសិនជាដល់ពេលឯងនឹងដឹងចាំទុកណា
តម្រឹមតែពួកជាងមានថ្ងៃនេះកុំឲ្យគេមកបំផ្លាញឲ្យសោះម៉ាដាំតើនរណីដែលលួចស្ដាប់បានខ្ញុំនឹងឆាប់សរុបរួចផ្ញើអ៊ីមែលជូនអូខេបានមានអ្វីចាំតេតងតៃម៉ាដាំបងគូនេះទិញឲ្យកូនបងអូក្រែងចិត្តខ្លាំងណាស់នេះកុំគួសំអីអរគុណតៃឈិនយ៉ាន់មិនក៏ដឹងថាយើងលួចស្ដាប់ទូរស័ព្ទគេនោះទេខ្ញុំទៅសួរនៅក្រុមយីហៃរួចហើយតែមិនឃើញតៃឈិនយ៉ាន់ធ្វើខុសប្រក្រតីអាចគាត់ជួនឲ្យដូរទូរស័ព្ទយើងត្រូវដាក់ម៉ាស៊ីនស្រូបសម្លេងក្នុងទូរស័ព្ទគេទៀតទេក្រៃពីហាត់ការនៅរីសតលោកលៀបឆាប់តាក់តងតៃឈិនយ៉ាន់ហើយដូច្នេះមិនចាំបាច់ត្រូវតែបថុយចាំមីងប្រាអ្នកផ្សេងឲ្យតាមដានឯរក្សាកម្រិតខ្លះក៏ល្អដែរចុះតៃឈិនខ្វាន់នោះខាននិយាយយូរហើយចង់ឲ្យមីងគិតថាឯងជាមួយតៃឈិនខ្វាន់គ្មានអ្វីត្រូវរៀបការប្រាប់មីងទេមែនទេចាអូខេយកអីវ៉ាន់មកឲ្យលោកលីបន្ទប់លេខ12អូលោកលីប្រាប់ថាឲ្យអ្នកនាងចូលទៅចុះតែត្រង់ហែកបាត់ឆ្វេងទៅអរគុណអីយ៉ាលោកជាងក្រែងចិត្តលោកខ្លាំងណាស់នេះសុំ4ដបតែផ្ញើមក8ដបចិត្តទលាយពិតមែនលើក្រៅសាមកសบายជាមួយគ្នាផងណាប្រកាសជាបានពេលនេះខ្ញុំចាប់អារម្មណ៍នឹងស្រាក្ហមហើយឡនណារឿងស្រីស្រាខ្ញុំចំណេញស្រាប់ទៅហើយនៅពេលដែលលោកមកជាមួយខ្ញុំនោះលោកនឹងបាននឹងថាជីវិតពីមុនលោកគ្មាននេះប៉ុណ្ណាដឹងពេលនេះក៏មិនទាន់ហួសពេលដែរញ៉ាំមិនជុលទេហេតុអីក៏ហ៊ូស៊ុយបានដឹងដំណឹងនេះពេលដែលខ្ញុំនៅជាមួយស៊ូគីគឺខ្ញុំបញ្ជាក់បំផុតណាបើដឹងថានំទុកបែបនេះខ្ញុំមិនលេងចូលឡើយតែលោកចូលចិត្តផ្ទាល់ផ្ទាល់ខុសហើយខ្ញុំមិនចូលចិត្តផ្ទាល់ផ្ទាល់ទេគ្រាន់តែមិនចូលចិត្តនៅក្នុងស៊ុំតែប៉ុណ្ណោះហេបងស៊ីវធ្វើតារាងការងារអាទិត្យក្រោយហើយណារួចហើយយកទៅអ្ហ៎ពុតក្រោយខ្ញុំរវល់ខ្ញុំសុំច្បាប់បងរួចហើយតាខ្ញុំនាំប៉ាខ្ញុំទៅឆ្លោះមើលកាពះអូត្រូវហើយចាំបានហើយអញ្ចឹងឯងឈប់ទៅខ្ញុំកែឲ្យអូអរគុណហើយមកស៊ីវអើយនៅសោកសៅមិនចង់ពិតមែនទិញឆ្នោតមិនដែលត្រូវសោះហើយទៅបងវ៉ៃមកចាំបន្ទប់ចាស់នឹងណាទូរស័ព្ទមកប្រាប់យើងថាមានសម្បត្តិរដ្ឋបាលទើបឲ្យយើងទៅយកតាមពិតជាបានពិន័យដែលផុតកំណត់សោះបានពិន័យដែលផុតកំណត់ធ្ងន់ធ្ងរណាស់ហើយហ្វៃជីឯងដឹងទេបើមិនដឹងក៏និយាយប្រទេសផ្ដាសនេះឯងបំភ័យយើងហើយណាអ្នកណានិយាយប្រទេសផ្ដាសនោះបងប្អូនខ្ញុំធ្លាប់ប៉ះមកហើយគឺនិយាយឲ្យស្ដាប់ថាបងថ្លៃពិន័យយឺតពេលអាចចេញទៅការចាប់ខ្លួនណាអាប្រយ័ត្នខ្លួនផងទៅហឺណាអាស៊ីវ
ហេតុអីក៏ធ្វើមុខស្ងួតបែបនឹងឆ្លោះជាមួយអ្នកប្រុសធំហ៎អត់ទេយ៉ាងម៉េចអត់ល្អហើយខ្ញុំចង់ឲ្យអ្នកប្រុសធំចាត់ការបានពីនេះនេះឲ្យតិចតាកុំរំខានគេញឹកញាប់ពេកគេជាមេធាវីមិនរកគេឲ្យរកអ្នកណាតាគិតតែចង់យកប្រៀបគេຕ້ອງនឹងចុះចាំធ្វើឲ្យអើយល្អមែនតើគេរវល់ខ្លាំងឯងទៅយកចិត្តគេញ៉ាំបាយមើលកុនអីខ្លះទៅវាមិនខាត់បងអីទេអរគុណហើយណាសុំតើផងអ្នកនាងសឹងខ្ញុំមិនដឹងថាលោកតៃចូលនៅម៉ោងប្រហែលទីអមិនអីទេខ្ញុំមិនបានណាត់ទុកមុនខ្ញុំគួរចាំបានរ៉ូនីឯកសារលោកហ្វុករួចហើយណារួចហើយចាំយកឲ្យលោកហ្វុកចេញទៅក្រៅប្រទេសមិនបានទេញ៉ាយឯកសារតាមអ៊ីមែលមកចាំខ្ញុំតបជំនួសអូខេអរគុណហើយអាឡូថ្ងៃនឹងទំនេនតាថ្ងៃទី15ខែ12ឆ្នាំ2020ម៉ោង 3:58 នាទីតៃឈិនយ៉ាន់មកការិយាល័យតៃឈិនខ្វាត់ថ្ងៃនឹងអូខេគ្មានបញ្ហាទេចាំមកផ្លែតមានការមិនទាន់ទេអឺគឺតាតូចគាត់មានឯកសារគាត់ថាមិនសូវយល់ទៅចង់សួរលោកអឺចង់ផ្ញើជាមួយមកចុះចាំខ្ញុំតាតងតែចាអាឡូមានកាយមែនទេអឺសំទោសសំចាំមកផ្លែតមានកាយទេអើគឺនាងច្មក់កណឹកដែរនិយាយគ្នារឿងអីគ្មានអីទេនិយាយចប់ហើយចាំខ្ញុំតែតងតើអូខេនិយាយតមកចុះរឿងនេះខ្ញុំធ្វើបានសម្រេចហើយលោកដឹងដែរទេដោយសារខ្ញុំជួយខ្លួនមកទីនេះទើបទីប្រឹក្សាព្រមជួបលោកណាទីប្រឹក្សាកុំគិតថាបានជប់ងាយអីសោះខ្ញុំនឹងច្បាស់ហើយបើបានកម្រៃច្បាស់ជាចែកលោកខ្ញុំទទួលស្គាល់ថាលោកគឺជាមនុស្សឆ្លាតហើយក្លាហានគ្រាន់តែថាបើចង់តតាំងជាមួយទីប្រឹក្សាសម្ងំលើលោកតែម្នាក់ឯងនោះគឺវាមិនគ្រប់គ្រាន់នោះទេខ្ញុំត្រូវរំលឹកលោកជាមុនហាមលិញល្បិចជាដាច់ខាតស្រីម្នាក់នេះលោកទប់ទូមិនបានឡើយលោកទុកចិត្តចុះខ្ញុំចង់បានលុយខ្ញុំនឹងមិនព្រួយចៃលោកទេខ្ញុំម្នាក់ឯងធ្វើបានឡនណាលោកក៏បាននឹងដែរបើមានការធ្លុះធ្លាយខ្ញុំនឹងពិបាកដូច្នេះហើយតើទៅនេះមកនិយាយអីត្រឹមគិតឲ្យបានល្អសិនចាំនិយាយបើលោកនិយាយខុសនោះខ្ញុំខ្លាចលោកមិនបានមកវិញកាលទីប្រឹក្សាអាយុ7ឆ្នាំប្តីប្រពន្ធស្បែកសយកទៅចិញ្ចឹមប៉ាធွားគេគឺជាការទូតម៉ាធွားគេគឺជាអ្នកលេងព្យ៉ាណូគេរៀនបានខ្ពស់ណាស់គេមានរហស្សនាមថាកម្ពុជារាអាចារ្យយុទ្ធសាស្ត្រទាហានរៀបការ3ដងហើយស្វាមីគឺសត្វតៃជាសិទ្ធិជាន់ខ្ពស់ដូចគ្នាហើយស្វាមីទី2គឺជាលោកលៀបគេមិនណៃលៀបតារាងតំណែងតំណងនោះទេដូច្នេះលោកមិនចាំបាច់មករឿងខ្ញុំឡើយលោកគ្រាន់តែប្រាប់ខ្ញុំថាប្រព័ន្ធជំនួយលោកនឹងទីប្រឹក្សាបានហើយក្រោយដែលខ្ញុំបានដឹងបន្ទាប់ពីបញ្ជូនរបស់កាត់ចំណាយទីប្រឹក្សាហើយលោកលៀបនឹងចែកចំណាយតិចតួចឲ្យលោក
បើខ្ញុំធ្វើបានសម្រេចក្រោយពីកាត់ចំណាយទីប្រឹក្សារួចខ្ញុំនឹងចែកឲ្យលោកពាក់កណ្ដាលខ្ញុំយល់ច្បាស់បើលោកមិនជូនពរក៏មិនបានសម្រេចដែរមកជួយការបន្តិចទៅមិនច្បាស់ទេខ្ញុំមិនផឹកស្រាឡើយសុំទោសទើបតែមានពេលទំនេរតបបានប្រណីគ្មានបញ្ហាទេខ្ញុំផ្ញើទូកនៅការិយាល័យមានពេលចាំចូលទៅយោធាហើយខ្ញុំកំពុងតែហោះទៅបរទេសខ្ញុំនឹងថាខ្ញុំរវល់មិនសូវមានពេលតាក់ទងជាមួយនឹងទេសុំទោសថែរក្សាខ្លួនណាមានអ្វីទេមករកខ្ញុំចុះអធិការអាយ៉ាងនៅខាងក្នុងទីចាណៃចាំខ្ញុំជួយបាទទីខ្ញុំបាទខ្លួនឯងអូចាណែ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 អរគុណហើយញ៉ាំបាយនៅមើលចុះខ្ញុំទិញសាំងវិចមកឲ្យឯងទៀតផងយ៉ាងម៉េចយកសាំងវិចមកដុំមកបញ្ឆោតខ្ញុំហ៎អាយ៉ាឯងមើលសិនទៅមិនសាំងវិចធម្មតាទេសាំងវិចថែមសាច់ជ្រូកគូរូបុតពេញចិត្តមែនទេសុំតម្រុញតិចមកពេលនេះដល់ណាហើយយ៉ាងម៉េចនឹងពេលនេះកូស៊ីងខ្លាញ់តែជាសាស័យខ្ញុំបានមកយករឿងសម្ងាត់ទេគ្រាន់តែចង់ឲ្យគេត្រៀមចិត្តទុកឲ្យហើយកុំឲ្យពួកនឹងចោតប្រកាន់កុំឲ្យពួកនឹងសួរដល់ឆ្លៃមិនចេញនឹងណាចាំបានទេកាលដែលឯងធ្វើប៉ូលីសនៅជាមួយអ្នកណាបើកុំតែបានខ្ញុំជួយឯងមានថ្ងៃនេះទេបានអង្គុយកៅអីធំនេះដែរអត់ហារំលឹកគុណមែនដែរទេដឹងល្អហើយឆាប់និយាយទៅខាងចុងចោតយកប្រវត្តិអាស្រូវរបស់កូស៊ីងជាមួយហ្វុកឈុនស៊ីងមកលេងសង្ឃឹមថាកូស៊ីងនឹងរឹងមាំបងវិញកាត់អីឡានដេមិនឆេមែនទេប្រហែលប្រហែលមកពីអគុយចាំខ្ញុំមើលឲ្យអរគុណឆេះហើយមិនឃើញកើតអីទេហើយខ្ញុំគិតច្រើនជ្រុលពេកធ្វើឲ្យខួរក្បាលវក់វីឡានក៏ធ្វើបាបខ្ញុំដែរថ្ងៃនឹងត្រូវឡើងតឡាកែត្រូវហើយខ្ញុំមកយកឯកសារកំពុងទៅតឡាកែមិនចាំបាច់ប្រញាប់ទេតឡាកាមិនទាន់បើកទេមិនបានទេខ្លាចជួបមិត្តរួមការងារខ្ញុំយល់ពីរឿងរបស់ខ្ញុំខ្ញុំក៏ចង់គេចមុខដែរមិនចង់ជួបអ្នកណាទេខ្ញុំនឹងថាមិត្តរួមការងារបារម្ភតែខ្ញុំមិនចង់ជួបអ្នកណាពិតមែនចង់នៅស្ងាត់ស្ងៀមម្នាក់ឯងត្រូវទេ
កុំធ្វើដោយឯងដឹងគ្រប់យ៉ាងខ្ញុំឃ្លានហើយត្រូវឲ្យញ៉ាំអាហារពីព្រឹកជាមួយគ្នាទេកុំអរំមិនចាំបាច់និយាយអីជាមួយខ្ញុំទេញ៉ាំតែម្យ៉ាងទៅបានហើយអរុនសួស្តីអរុនសួស្តីមិនឆាប់ចេញពីផ្ទះមកលេតែតឡាការស្ដាប់ករណីរបស់វិញថ្ងៃនេះមែនទេត្រៃហើយតែសិនហើយបាយបាយឡើងតឡាការថ្ងៃនេះប្រហែលជាមកវិញហើយមកវិញក៏មិនប្រាប់ច្បាប់ដើមនឹងច្បាប់ចម្លងគឺជឿទាំងអស់មិនច្បាប់ឆ្ងល់ទេប្រាប់ថាជោគគឺជោគហើយមុនបើសាវនា30នាទីទៅជួបជាមួយខ្ញុំខ្ញុំនឹងចាំនៅតុលាការចុះអូខេប៉ណ្ណឹងចុះមេធាវីតៃឡានត្រៀមរួចហើយទៅបានហើយអូខេលេខទូរស័ព្ទនៅក្នុងឯកកំពុងហើយកំពុងជាប់រវល់តាតូចថ្ងៃនេះខ្ញុំមិនចូលអូហ្វីសទេតាចាត់ការចូលអូខេអ្នកនាងកូនគួរចាំត្រង់នេះសិនហើយដល់ពេលឡើងសវនាការចាំខ្ញុំហើយអ្នកនាងមើលតែតាជិងខ្វាន់ថ្ងៃនេះមកចាត់ណាមិនយកផ្នែកមើលណាទេគេហៅថាកម្លាំងអាគិនបន្ទុកនៅណាក្នុងកសែភ្នែកបងវិនក៏ដូចជាភ័យណាស់ខ្ញុំបារម្ភពីគាត់មិនចម្លែកទេកូស៊ីងប្រហែលជាដឹងថាលើកនេះពិបាកតែនេនកូឡើងសាវនាកាបានហើយសាសីនេនច្បាស់ហើយមែនទេថាចង់ចោតដូរពីប្រឡោះឆ្វេងមកប្រឡោះស្ដាំហើយក្រោយមកគេក៏មិនបានសញ្ញោហើយក៏បាត់ចូលប្រឡោះឆ្វេងម្ដងទៀតហើយក៏ធ្វើឲ្យកើតអបតហេតុឡើងចៃតឡាការជាទីគោរពខ្ញុំអស់សំណួរហើយមេធាវីចង់ចោតចាប់ផ្ដើមទៅបងវិញទឹកពីចម្លែកមែនទេតឡាការជាទីគោរពខ្ញុំមានរូបភាពចង់បង្ហាញឲ្យមើលសូមឲ្យសាសេពិនិត្យមើលសាសេខ្ញុំចង់សួរបន្តិចមនុស្សក្នុងរូបនេះគឺជានាងមែនទេសាសេឆ្លើយតាមមីក្រូផងមែនហើយរុកថតនេះជាមួយកូនក្ដីខ្ញុំថតជាមួយអ្នកនាងជាង10ឆ្នាំមុនតំណាក់តំងស៊ីចម្រិតសាសីជួយតបសំណួរខ្ញុំផងថ្ងៃនឹងខ្ញុំស្វឹងមិនមែនតំណាក់តំងស៊ីចម្រិតដូចលោកនិយាយតែកូនក្ដីខ្ញុំប្រាប់ថាពេលនៅក្នុងបាអ្នកនាងជាអ្នកចូលរកគាត់ចាំបានទេពេលនឹងណែនឹងដើរទៅរកគាត់ហើយផ្លុំដើរទៅជាគាត់ទៀតហើយនិយាយប្រជុំដំបងថាបងប្រុស
មិត្តខ្ញុំប្រាប់ថាលោកមិនហ៊ានមួយនឹងបីទេអង្គការទៀតតែតែរបស់ខ្ញុំហើយទៀតហើយមកផាត់ផាត់ផាត់ស្ងាត់ក៏ឯងខាត់កំដោបានអីអនាមិត្តប្រុសនាងក្រែងថាមកឲ្យឬគេមិនហ៊ានមកអត់ទេគេចូលវិញយប់ជ្រៅទៅមកមិនបានមកមិនបានឬមិនចង់មកនិយាយអីនឹងវិញបើគេស៊ីតាពីមិនតោងមិត្តប្រុសខ្ញុំក៏តោងមិត្តប្រុសមិត្តភ័ក្ដិផ្សេងទៀតបើគ្មានមិត្តប្រុសទេដល់រកខ្លួនឯងទៅត្រូវនិយាយដល់ថ្នាក់នេះហេអេហេឈប់និយាយទៅពួកនាងណាប្រកែកគ្នាថ្លង់ណាយ៉ាងម៉េចជួយចាញ់គ្នាទេខ្ញុំមានលើក្នុងកប៉ៅទេខ្ញុំមានតែ50ខ្ញុំមានតែ20ដុល្លារទុកជិះឡានក្រុងមិនដឹងទេតែចាប់ប្រុសល្ងងនៅម្ដុំនេះមកចាញ់លុយឲ្យយើងទៅនោះឃើញទេមានមនុស្សប្រុសវ័យកណ្ដាលអង្គុយមើលពួកយើងរហូតយើងមានឱកាសហើយមើលចាស់ធ្វើរឹកលុយទីចង់តាក់ស្រីក្មេងអាយុប្រហែលឪពុកយើងហើយមើលឲ្យច្បាស់ទៅគេពាក់នាឡិកាមាសទូរស័ព្ទក៏សេរីថ្មីមើលតែប្រហែលជាមានលុយច្រើនណាស់ឆាប់តាក់មកឲ្យមកជួយចេញលុយឲ្យយើងត្រូវទីម៉ាលេងល្បែងមួយម៉ាមាត់ដប់ចង្អុលចាំអ្នកណាអ្នកនឹងត្រូវតែជាអ្នកចេញមុខអូខេយកឲ្យណាអេហេវិញវិញអត់ទេខ្ញុំចាំគេមិនហ៊ានមែនទេខ្ញុំហ្នឹងឯងមិនហ៊ានបើហ៊ានឆាប់តៃតេតែត្រូវគេប្តឹងចាប់ដាក់គុកទេតើតើឆាប់តើតើតើឆាប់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 ឡើងតើតើឆាប់តើតើឆាប់តើបងប្រឹងមិនខ្ញុំប្រាប់ថាលោកមិនហ៊ានមួយទល់នឹង3សាស័យជួយតបផងនេះជាការពុតដែរទេពេលហ្នឹងខ្ញុំជាមួយមិត្តទៅផឹកស្រែប៉ុន្តែគ្មានលុយឲ្យគេតើបនាំគ្នាភ្នាល់ថាបាសអ្នកណាចាញ់ត្រូវរកមនុស្សក្នុងបាសឲ្យមកចាញ់លុយឲ្យខ្ញុំតើបតែ20ឆ្នាំខ្ញុំមិនព្រមចាញ់បានជាខ្ញុំធ្វើអ្នកនឹងមិនព្រមចាញ់ឬរៀបកម្រងទុកចង់បោកចូលលុយកូនក្ដីខ្ញុំបាទតាមដែលខ្ញុំដឹងរឿងដែលកើតឡើងនៅក្នុងជប់នឹងអ្នកនឹងនឹងមិត្តភ័ក្ដិរៀបគម្រោងទុកមុនរួមទាំងពីចុងក្រោយចេតនាអ្នកនាងជាមួយកូនក្ដីខ្ញុំនៅជាមួយគ្នាតែពីរនាក់ធ្វើឲ្យកូនក្ដីខ្ញុំមានអារម្មណ៍ណោណាពូកែមែនហឺផឹកបន្តិចទៀតទៅអ្នកលោកផឹកតែទៅអូនេះអាចផឹកនឹងហើយពុទ្ធសាសនាតែអូយកុំអីទៅធ្វើទៅទៀតតែបើកដបថ្មីផឹកអស់សិនទៅតែខ្ញុំថាពួកយើងឃ្លានខ្លាំងហើយចង់ហៅអីញ៉ាំបន្តិចពេលនេះចង់ដឹងថាលោកហ៊ានដែរទេហ៊ានណាស់ទេអូខេអាមណៃប៉ុណ្ណឹងគ្រប់ដែរទីនឹងខ្ញុំមិនយកម្នាក់ឯងទេណេះរបស់នាងខ្ញុំផងណេះយកតែយកទៅខ្ញុំក៏យកដែរអើសំទៅបន្ទប់ទឹកសិនអើនាងជោគដែរអើឆាប់ឡើងទៅណាម៉ា
ដឹងហើយខ្ញុំទៅវិញហើយម៉ាក់គេមុនទៅពួកគេនៅណាអូទៅចោលគ្នាអេពួកគេទៅចោលនាងប៉ុន្តែខ្ញុំមិនទៅចោលទេនាងហៅខ្ញុំមកផឹកនាងទៅណាមិនបានទេសន្តិណាហើយខ្ញុំនឹងជួយនាងទៅវិញហ្វុកឈុនសិង្ហចេតនាបញ្ច្រោះស្រាខ្ញុំសាសៃអ្នកនេះព្យាយាមណាស់ចង់ឲ្យគ្រប់គ្នាជឿថាអ្នកនេះបរិសុទ្ធតែរូបថតបន្តមកនេះបញ្ជាក់ថាសម្ដីអ្នកនេះនិយាយនេះមិនសូវដូចគ្នាប្រហែលទេយប់នឹងមើលទៅអ្នកនាងដូចជាសុបាយចិត្តខ្លាំងណាស់រូបនេះជាពេលដែលខ្ញុំផឹកស្បឹងដោយសារស្បឹងបានជាខ្ញុំថនអត់ទេខ្ញុំអត់ទេខ្ញុំមិនបានស្បឹងទេខ្ញុំចូលទៅក្នុងបន្ទប់ទឹកពេលចេញមកហុកឈុនសិង្ហក៏ដាក់ថ្នាំក្នុងកៅស្រាខ្ញុំគេធ្វើបាបខ្ញុំអ្នកនាងបានន័យថាអ្នកនាងផឹកស្រាទើបថតរូបនេះប៉ុន្តែស្រាអ្នកនាងជាអ្នកផឹកខ្លួនឯងទេហេតុអីក៏ចាត់គុណក្តីខ្ញុំជាអ្នកធ្វើបាបនាងជួយបកស្រាយផងបានទេដល់សឹងហួរជិតដល់ហើយនៅក្នុងមុខនេះឯងឆាប់ហើយនៅសៀមទៅហ្វុកឈុនសិង្ហគេថោកទាបគេដាក់ថ្នាំហើយក៏រំលោភខ្ញុំរួចយកខ្ញុំទៅចោលចិញ្ចើមផ្លូវដូចឆ្កែមួយក្បាលណែនេះនិយាយតាមម្នាក់ឯងទៀតតែចំណាយឲ្យការគុណក្តីខ្ញុំអ្នកនាងបានស្គាល់ឋានៈគេតាំងពីបានជួបបានជឿអ្នកនាងស្នើខ្លួនឲ្យចង់បានលុយគេមិនដែរទេមិនប៉ិនខ្ញុំមិនដែរស្គាល់គេទេព័ត៌មានក្នុងឃ្លីបនេះអាហាងថាអ្នកនាងកុហកThank you.
ើអ្នកនាងមិនស្គាល់គេចុះហេតុអីក្រៃមកអ្នកនាងទៅសាខាថ្មីរបស់គុនក្តីខ្ញុំអុកឡុកពីកាត់ខ្សែបូព្រោះអ្នកនាងនឹងថាគាត់គឺជាសិទ្ធិហ្វឹកឈុនស៊ីងខ្ញុំមិនដឹងតាមក្រោយថាគេជាអ្នកណាដែលខ្ញុំទៅព្រោះខ្ញុំចង់ឲ្យគេទទួលខុសត្រូវនៅអ្វីដែលគេបានធ្វើទទួលខុសត្រូវដែលអ្នកនាងបាននិយាយគឺសំដៅលើឯកសារនេះដែលសរសេរថា $100,000មែនទេមិនមែន100,000វាតិចតួចណាស់100,000គិតថាប៉ះប៉ូវសងខ្ញុំគ្រប់ហេអ្នកនាងគិតថា100,000តិចតួចពេកបានជាមានគំនិតគុំគុណលើកនេះមានឱកាសបានជួបទើបអ្នកនាងមានចេតនាបាក់ណានបកគុណក្តីខ្ញុំដើម្បីសងសឹកមែនទេមិនពិតទេទេវ៉ៃខ្ញុំអានហើយគ្មានបញ្ហាទេអរគុណម្ដាំម្ដាំអេអាខេងមានតម្រូវខាងតែឈិនចាន់ដែរទេខ្ញុំតាមដានគេមួយរយៈហើយគិតថាគេខុសពីមុនមិនសូវមានកូនចៅដើរតាមដូចពីមុនទេហើយច្រើនដងណាស់ដែលខ្ញុំឃើញគេទៅក្រុមហ៊ុនថតកុនរបស់មិត្តភ័ក្ដិរបស់គេហេតុអីគេដូចជាចម្លែកម្ល៉េះប្រហែលជាមិនដូចការគិតទេមានម្ដងនោះដែលគេទៅម្ចាស់ក្រុមហ៊ុនដែលជាមិត្តសម្លាញ់របស់គេហើយចូលមកហូបបាយនៅហាងខាងក្រោមទេវ៉ៃឯងជាមួយអាខឹងជួយគ្នារំជួបបាយត្រួតពិនិត្យក្រុមនឹងឲ្យផងយេសសើម្ដាំយេសសើម្ដាំអាខឹងស្គាល់អាស័យដ្ឋានទេចាំខ្ញុំនាំទៅហេលោកយាយមករកនរណាដែរអើខ្ញុំជាម្ដាយរបស់កូស៊ីងមកសុំជួបមេបញ្ជាការម្ដាយរបស់កូស៊ីងម្ដាំអះអធិការអាយ៉ាងតុលាការឲ្យខ្ញុំទៅធ្វើសាកសីអង្គុយសិនទៅអះមានអីមិនទេអ៊ំស្រីខ្ញុំខ្លាចពួកគេនិយាយពីរឿង10ឆ្នាំមុនខ្លាចថានិយាយខុសអាចធ្វើឲ្យកូស៊ីងនឹងជាប់គុកបានកុំរំអីតុលាការឲ្យកូស៊ីងធ្វើសាសីសាសីមិនបាច់ជាប់គុកទេត្រូវហើយអំគ្រាន់តែនិយាយការពិតបានហើយអំគិតឲ្យល្អ10ឆ្នាំមុនមានរឿងអីកើតឡើងមានយប់មួយនោះយប់ជ្រៅណាស់កូស៊ីងសើមខ្លួនជោកត្រឡប់មកដល់ផ្ទះមិនព្រមនិយាយស្ដីបាយទឹកក៏មិនហូបខំខ្លួនឯងទុកតែក្នុងបន្ទប់ប្រហែលថ្ងៃក្រោយក៏មានព័ត៌មានចោទថាកូស៊ីងទៅរករឿងហើយអ៊ំសួរគេថាកូនស្រីមានរឿងអីកើតឡើងទើបគេព្រមប្រាប់គេត្រូវមនុស្សដាក់ថ្នាំរំលោភគេចង់ទាមទារយុត្តិធម៌ពីប្រុសម្នាក់នឹងតែក្រោយមកក៏មិនព្រមនិយាយអីហើយប្រហែលថ្ងៃក្រោយក៏មានមនុស្សប្រុសមករកអ៊ំអ៊ំចាំងយ៉ាងអ៊ីងមែនទេត្រូវហើយម្ដាយរបស់កូស៊ីងមែនទេកូនស្រីអ៊ំទៅអុកឡុកពិធីបើក្រុមហ៊ុនថ្មីរបស់ចវៃរបស់ខ្ញុំចវៃរបស់ខ្ញុំចង់ប្តឹងគេចាប់ដាក់គុកទៀតផងអាប៉ុន្តែកូនខ្ញុំប្រាប់ថាគេត្រូវប្រុសម្នាក់នឹងរយុទ្ធទេធាត់ទេមិនថាកូនស្រីអ៊ំចង់ចោតប្រកាន់អីទៅលើចវៃរបស់ខ្ញុំនោះទេគេគ្មានភ័ស្តុតាងទេតែកូនស្រីអ៊ំបំផ្លាញរបស់របរមានភ័ស្តុតាងហាប៉ូលីសចាប់មនុស្សដោយប្រើភ័ស្តុតាងអត់អោនឲ្យកូនស្រីអ៊ំផងទៅកុំចាប់គេអីណាចវៃខ្ញុំមានមុខមានមាត់មិនចង់ឲ្យរឿងរៀលដាល់គាត់មិនចង់ឃើញក្មេងស្រីត្រូវអស់អនាគតហ៎អាអ៊ំស្រីគួរតែលួងលោមកូនអ៊ំឲ្យបានល្អទៅណាកុំឲ្យគេមករករឿងចវាយខ្ញុំទៀតឲ្យសោះអើបានបានបើសិនជាអ៊ំធ្វើបាននោះចវាយខ្ញុំនឹងឲ្យលុយអ៊ំមួយសែននេះជាសន្តានចិត្តតិចតួចអាឲ្យអ៊ំមិនយកលុយទេកុំចាប់កូនស្រីអ៊ំទៅបានហើយអើពិតប្រាកដណាអ្នកជាឪពុកម្ដាយតែឯងតែមានបំណងល្អលើកូនត្រូវហើយបើអ៊ំអាចធ្វើបានខ្ញុំនឹងយកឯកសារមកសញ្ញាពេលសញ្ញារួចហើយអ៊ំចាត់ទុកថាមិនដែលមានរឿងអ្វីកើតឡើងទៅចោះណាឲ្យតែមិនប្តឹងកូនអ៊ំបានហើយបើគេមិនព្រមស្ដាប់អ៊ំ
អ៊ំនឹងស្លាប់ឲ្យគេមើលអ៊ំនឹងស្លាប់ឲ្យគេមើលហើយកាលនឹងអ៊ំបានបង្ខំកូនស្រីអ៊ំប្រាប់ថាម៉ាក់មានកូនស្រីតែម្នាក់បើកូនត្រូវជាប់គុកម៉ាក់សុកចិត្តស្លាប់ល្អជាងកូស៊ីងគេខ្លាចអ៊ំគិតខ្លីមិនហ៊ានជំទាស់ចិត្តអ៊ំតែក្រោយមកគេក៏បដូរចរិតធ្វើជាក្មេងល្អហើយទៅរៀនតដល់ប្រឡងជាប់ជាប៉ូលីសនឹងហើយហើយលុយមួយសែននឹងអ៊ំទទួលខ្លួនឯងទុកក្នុងធនាគារមិនដែរចាយទេអ៊ំឃើញកូនស្រីខ្លាចជាបែបនឹងអ៊ំមិនគិតយកមកចាយទេអ៊ំមិនបានធ្វើដើម្បីលុយអ៊ំគ្រាន់តែចង់ឲ្យកូនស្រីអ៊ំមានសុវត្ថិភាពតែប៉ុណ្ណោះពួកយើងយល់ហើយអ៊ំបានសញ្ញាឯកសារអ្វីម្យ៉ាងគេប្រាប់ថាបើកូនអ៊ំមិនបង្ករឿងពួកគេនឹងមិនចាប់កូនអ៊ំប្រាច្បាប់មកធ្វើជាឈ្នន់ធ្វើបាបមនុស្សទុនខ្សោយមិនលើកលែងសូម្បីតែមនុស្សចាស់អាពួតថោកទាបអស់នេះនេះលោកបានន័យថានឹងមិនមែនជាឯកសារដកបណ្ដឹងដែលអ៊ំស្រីសញ្ញាគឺឯកសារទទួលលុយមួយសែននឹងឯងទទួលខុសត្រូវដែលអ្នកនឹងបាននិយាយថាគឺសំដៅលើឯកសារនេះដែលសរសេរថា1សែនដុល្លារមែនទេតៃឈិងខ្វាន់ខ្ញុំមិនជឿទីថាហ្គេមនេះឯងនឹងឈ្នះអេឈប់សិនញ៉ាំបាយរួចហើយផ្សារទិញសាំងវិញផងណាចាបានឈប់សិនដេស៊ីឈប់សិនបងមែនថ្ងៃមុនសាំងវិញសាច់ជ្រូកគូរូលប៊ូតាតែថ្ងៃនេះជាសាំងវិញត្រីសាម៉ុនអាវ៉ូកាដូចាំបានទេខ្ញុំណាត់មកប្រហែលអេដេស៊ីថ្ងៃក្រោយចាំមុខម្នាក់នេះទៅផងណាថ្ងៃក្រោយទោះគេយករបស់អីមកផ្សារកុំឲ្យគេចូលមកឲ្យសោះអេដេស៊ីជួយនាងនេះប្របាក់យកចិត្តណាស់ខ្ញុំចាត់ការឲ្យនាងទៅធ្វើការជួយចា៎អរគុណដេស៊ីគឺជាកូនចៅខ្ញុំដឹងតាញ៉ាំអីសិនទៅអេទីនេះជាអាហ្វីសរបស់ខ្ញុំមានសជីវធម៌ខ្លះផងបានទេទិញសាំងវិញមកឲ្យញ៉ាំនៅចោតថាគ្មានសជីវធម៌រឿងក្តីហ្វុកឈុនស៊ីងដល់ណាហើយអាយមិនដឹងត្រូវនិយាយបែបម៉េចទេខ្ញុំនិយាយជាមួយម៉ាក់គូស៊ីងហើយពេលនឹងគាត់មិនដឹងពីខ្លឹមសារលើឯកសារក៏សញ្ញាតែម្ដងទៅតែគាត់បានសញ្ញារួចទៅហើយត្រូវអត់បើពិសោធន៍មិនបានថាពេលហ្នឹងគាត់ត្រូវគេឆោបបោកពេលឯកសារទៅដល់តុលាការតុលាការនឹងទទួលយកមើលចុះភាសាអង់គ្លេសទាំងអស់ម្ដាយគូស៊ីងនោះទោះជាអានកសាន្តភាសាចិនក៏អានមិនដាច់អស់ផងហើយនេះជាភាសាអង់គ្លេសគាត់គិតថានេះគឺជាឯកសារដកបណ្ដឹងពីគូស៊ីងទើបព្រមសញ្ញាទៅខ្ញុំពិចារណាចំណុចនេះរួចទៅហើយខ្ញុំក៏ឈឺក្បាលដែរខាងនោះបានអង្គថាគេបកស្រាយប្រាប់ម្ដាយកូស៊ីងយ៉ាងល្បិតទៅហើយទើបបានជាឲ្យគាត់សញ្ញាហើយទើបមកឆ្លោះគ្នានៅពេលនេះត្រូវមើលថាតុលាការព្រមជឿទៅលើខាងណាគោលបំណងតៃឈិងខ្វាន់គឺនាំមនុស្សចាស់ទៅធ្វើបាបចិត្តនៅតុលាការថែមទាំងបំផ្លាញមុខមាត់របស់កូស៊ីងទៀតនិយាយឲ្យស្រួលស្ដាប់គេមានចេតនាចាក់ដំបៅជនរងគ្រោះពីរនាក់នេះតែម្ដងខ្ញុំគិតថាតៃឈិងខ្វាន់មិនជឿជាក់ទេថានឹងឈ្នះនោះទើបគេប្រើវិធីកខ្វក់ដល់ថ្នាក់នេះពិតជាថោកទាបមែនតុលាការចេញដីកាហៅម្ដាយរបស់កូស៊ីងហើយពីអ្នកម្ដាយកូននេះត្រូវតៃឈិងខ្វាន់ចង់ចាប់ធ្វើស៊ីហើយអញគិតថាតៃឈិងខ្វាន់គេមករកអញទីណាបើខ្ញុំជាតៃឈិងខ្វាន់ខ្ញុំមានសិលឹកមាសដ៏ធំនៅក្នុងដៃគេច្បាស់ជាចង់មកស្រួលមិនដឹងនិយាយជាមួយគេយ៉ាងម៉េចទេហើយណាត់គ្នាពីណាដែរមែនសំទោសខាងក្រៅគ្មានមនុស្សទេគ្មានមនុស្សហ៎អូដេស៊ីទៅញ៉ាំបាយអូមេធាវីតៃសូមអញ្ជើញអង្គុយសិនមក
ខ្ញុំចេញទៅមើលសិនមេធាវីម៉ែនមេធាវីតៃខ្ញុំចង់សួរលោកបន្តិចហ្វុកឈុនស៊ីងឲ្យលួយលោកច្រើនណាស់ដើម្បីជួយគេឲ្យផុតទុះទើបលោកហ៊ានធ្វើរឿងគ្មានគុណធម៌បែបនេះម្នាក់ជាស្រីដែលត្រូវគេធ្វើបាបម្នាក់ទៀតជាមនុស្សចាស់ដែលមិនដឹងអីលោកកំពុងតែលៀបអំបិលលើដំបៅពួកគេណាចំពោះមេធាវីក្រុមព្រំដែននៃច្បាប់ខ្ញុំត្រូវតែប្រឹងប្រែងអំពីសមត្ថភាពដើម្បីជួយកូនក្តីខ្ញុំលោកគិតថាគ្មានគុណធម៌ឯងតែខ្ញុំគិតថាជាក្រុមសិលធម៌បើលោកគិតថាជាក្រុមសិលធម៌អញ្ចឹងលោកចាំមើលបន្តទៀតទៅតែខ្ញុំសូមរំលឹកលោកហ្វុកឈុនស៊ីងគឺជាកាកសំណល់សង្គមបើលោកធ្វើការឲ្យគេយ៉ាងពេញចិត្តប្រយ័ត្នខ្លួនផងទៅទេវតាមានភ្នែកកុំធ្លាក់ក្នុងដៃខ្ញុំទៅបានហើយខ្ញុំជាមនុស្សបើកបោប្រយ័ត្នមិនធ្វើឲ្យពិបាកដល់ផ្នែកចរាចរណ៍ទេ我究竟为何？